บนปิสะกบูชีปิสะปนมัยยืนบูชีดัลเปิดตะกาสำคัญใบอังจลีวันเตียเปรียจนสรัยดาวิทเวียกังใบเนมาสกาตีมวยปนมัยประไปละอថ្ងៃសុខឆ្នាំចរល្អសោភាថ្ងៃដែលព្រះរូបព្រះភិក្ខវាថ្ងៃជោគជ័យយាត្រង់ប្រសូតពិសាកពុណមីប្របីណាស់យើងខ្ញុំក្មេងចាស់បានសម្ពោធចាំច្បាស់ថ្ងៃដែលត្រង់ប្រសូតចាំជួបរហូតថ្ងៃល្អល្អះទី2ពុណ្ណមីថ្ងៃវិសេសយើងខ្ញុំចាំចេះត្រង់បានត្រាស់សត្វលោកងងឹតងោកងុយណាស់ឥឡូវភ្លឺច្បាស់ដោយរស្មីពិសាកពុណ្ណមីថ្ងៃអស្ចារថ្ងៃពុទ្ធឆ្នាំរកាព្រះចិនស្រីទ្រង់បានត្រាស់ដឹងវិជ្ជា3លោកមានរស្មីដោយព្រះញាណទី3ពុណ្ណមីថ្ងៃអង្គារឆ្នាំអសាញ់គ្រប់គ្នារន្ធត់ប្រាណគឺថ្ងៃអង្គថ្លៃចូលនិព្វានស្ដាយព្រះត្រង់ញៀនស្លុតចិន្តាសល់តែព្រះធัวតំណាងអង្គព្រមទាំងព្រះសង្ឃគ្រងសាសនាយើងខ្ញុំតាំងចិត្តហើយបដញ្ញាដើរតាមមាគាឥតឲ្យអាក់ព្យាយាមកាន់សិលតាមបញ្ញត្តិខំដែលបាត់យ៉ាងស្មោះស្ម័គ្រព្យាយាមខាត់ពុតជូតអសវៈតាមអរិយមគ្គផ្លូវអមតៈពិសាកពុណ្ណមីយើងវន្ទាសោតនមស្ការផ្ចង់គារវៈរំលឹកគុណព្រះមានព្រះភាបូជាសក្ការៈស្មភក្តីសូមអនុមោទនីជ្រះថ្លាវន្ទាវិសាខបូជារកទាសែនល្អទី1គឺថ្ងៃសុមេតបណ្ឌិតពោធិសត្វពិតមានរិទ្ធបវរចាប់ដើមទទួលព្រះពុទ្ធព្យាករលោកធាតុញាប់ញ័រសាតោពេកក្រៃទី2គឺថ្ងៃសត្វថ្លៃប្រសូតអស្ចារ្យរហូតសម្ពោធព្រឹកព្រៃកំណើតចុងក្រោយជាប់ដោយអធិន័យផុតចាកភពត្រៃលែងភ័យលែងព្រួយទី3គឺថ្ងៃព្រះស្រីមហាពោដោះចេញលេចធ្លោពោពិតមានត្រួយថ្ងៃព្រះប្រសូតស្រូតដោះជាមួយជំនួយឲ្យចិត្តបរិស័ទជ្រះថ្លាទី4គឺថ្ងៃចំត្រៃត្រាស់ដឹងថ្ងៃមានទីពឹងពំនឹងលោកាជាថ្ងៃព្រះពុទ្ធបរិសុទ្ធអស្ចារ្យពួកជនជ្រះថ្លាចិន្តាល្អស្អាតទី5គឺថ្ងៃអង្គថ្លៃនិព្វានថ្ងៃព្រះទ្រង់ញាណមានពុទ្ធោវាទបច្ឆឹមវាចាថាកុំប្រមាទអោវាទពិសិដ្ឋឋិតនៅជាគ្រូ6គឺថ្ងៃប្រឡ័យព្រះធាតុចេតដីលោកនេតនៅទៀតមិនយូរព្រះធាតុទាំងអស់ហោះមកគុលពោតេជោរំលាយរលត់ពុទ្ធសាសន៍7គឺថ្ងៃជោគជ័យពុទ្ធាគ្រប់ព្រះភគវាឈ្នះមារបានត្រាស់នាំមកនៅសុខវិសេសខ្លាំងណាស់គ
គ្រប់អង្គទ្រង់ត្រាស់ព្រះធម៌ទេសនាជាបឋមខ្ញុំកាណាសូមស្រាប់ហើយអង្គមចំពោះព្រះកណាគ្រប់អង្គសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ទៀតណាជាពិសេសគឺសូមក្រាបថ្វាយបង្គំចំពោះលោកគ្រូអាចារ្យអធិការអសែនសុខឿនដល់កំពង់ពុះសូមក្រាបថ្វាយបង្គំចំពោះព្រះធរណរៈកបអង្គសូមចម្រើនពរចារគណៈកម្មការពុទ្ធបរិស័ទទាំងអស់ជាទីមេត្រីតាមនាមខ្ញុំកាណាឲ្យព្រះគ្រូអាចារ្យអធិការសូមសម្ដែងនូវការស្វាគមន៍ប្រកបដោយសេចក្តីសោមនស្សរីករាយជ្រះថ្លាទុំភើយ៉ាងក្រៃលែងចំពោះព្រះវត្តមានរបស់ព្រះករណាគ្រប់អង្គពុទ្ធបរិស័ទទាំងអស់ដែលបាននិមន្តនឹងជើងរនាថ្ងៃអាទិត្យ400ខែពិសាឆ្នាំរកាណបស័កពុទ្ធសករាជ2561បានញ៉ាំងកម្មវិធីនាពេលនេះឲ្យប្រព្រឹត្តទៅមានភាពកក់ក្ដៅយ៉ាងរីករាយក្រៃលែងប្រសងគ្រប់អង្គពុទ្ធបរិស័ទទាំងអស់ជាទីរាប់អានជាតិនៅក្នុងឱកាសដ៏មានតម្លៃនេះខ្ញុំកាណាអាភិបសូមអនុញ្ញាតពីអង្គពិធីទាំងមូលរៀបរាប់អំពីបនវិសាខបូជាប្រគេនកាណាគ្រប់អង្គនិងចម្រើនពរញាតិញោមពុទ្ធបរិស័ទដើម្បីបានជ្រាបដូចតទៅបនវិសាខបូជាជាបនខួបមួយដែលបានធ្វើឡើងរំលឹកដល់នខត្តសម័យសំខាន់សំខាន់3យ៉ាងដែលបានកើតឡើងក្នុងព្រះពុទ្ធសាសនាចំពោះព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងរួមមានព្រះអង្គទ្រង់ប្រសូតព្រះអង្គទ្រង់ត្រាស់ដឹងនិងព្រះអង្គទ្រង់ចូលព្រះនិព្វាននខត្តសម័យទី1គឺព្រះដ៏មានប្រភពព្រះអង្គទ្រង់ប្រសូតព្រះពោធិសត្វទ្រង់ប្រសូតមុនពុទ្ធសករាជ80ឆ្នាំនៅថ្ងៃសុក្រពេញបរមីខែពិសាឆ្នាំចពលាជាតិភ្លឺត្រង់ក្នុងលំភិនីព្រៃសាលព្រឹកចន្លោះនគរទាំងពីរគឺនគរកបិលពស្ត្រនិងនគរទេវតិហៈបានជាព្រះបរមសាស្តាព្រះអង្គទ្រង់ប្រសូតនៅក្នុងព្រៃព្រោះហេតុតាមទំនៀមទម្លាប់របស់ព្រាហ្មណ៍តែងតែប្រកាន់ថាកាលបើភរិយាមានគូគ្រប់ខែហើយមិនដែលប្រសូតនៅផ្ទះខាងស្វាមីទេតែងតែប្រសូតនៅផ្ទះខាងត្រកូលរបស់ខ្លួនវិញដូច្នេះនៅពេលនេះព្រះនាងក៏បានយាងទៅដល់ព្រៃលំភិនីដល់ពាក់កណ្ដាលផ្លោស្រាប់តែប្រឈួនព្រះអូតូហើយប្រសូតនៅក្នុងនាព្រៃនោះឯងព្រះពោធិសត្វទ្រង់ចុះចេញអំពីដែនស្រីស្នំហើយទ្រង់យាងបាន7ជំហានរួចឈរនៅនឹងបែរព្រះភ័ក្ត្រទៅទិសអដោរួចទ្រង់បន្លឺសវាចាថាអកោហាមាសមឹងលោកាសៈសេថោហមាសមឹងលោកាសៈជាតថោហមាសមឹងលោកាសៈអយមន្តមាជាតិណដ្ឋិទានិបណភាវោអាត្មាអញជាកំពូលនៃលោកអាត្មាអញជាបុគ្គលប្រសើរជាងគេលើលោកអាត្មាអញជាច្បងគេទាំងអស់ក្នុងលោកជាតិនេះជាកំណើតចុងក្រោយរបស់អាត្មាអញអំណះតទៅអញលែងកើតទៀតហើយនខត្តសម័យទី2គឺព្រះដ៏មានប្រភពព្រះអង្គទ្រង់ត្រាស់ដឹងព្រះបរមពុទ្ធិស័កព្រះអង្គទ្រង់ទួតឃើញទេវទូតទាំង4ប្រការគឺមនុស្សចាស់1មនុស្សឈឺ1មនុស្សស្លាប់1និងភេទនៃពស់1នៅក្នុងឧទ្យានមានព្រះមានសធុវិសទេវតានិមិត្តផ្លាយទេវទូត3ខាងដើមគឺមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ធ្វើឲ្យព្រះអង្គមានព្រះហារតីលឿនណាស់ចាកកាមសុខទេវទូតទី4គឺនិបុសជាហេតុធ្វើឲ្យព្រះដ៏មានប្រភពជ្រះថ្លាក្នុងការចេញសាងព្រះភ្នួតនៅថ្ងៃដែលព្រះមហាបរោះបានត្រាស់ដឹងដែលព្រះអង្គបានទទួលពធុកាយៈអំពីនាងសុជាតាជាកុលធីតានៃសេនកដំពីនៅក្នុងសេនានិគមក្នុងឧលុវេលាប្រទេសព្រះអង្គបានអរព្រះនាងព្រះអង្គបានពូតពធុកាយៈបានចំនួន49ពលូតប៉ុនក្រផ្នោតទ្រង់សោយក្បែរស្ទឹងនៃរញ្ជរាទ្រង់សោយរួចទ្រង់អណ្ដែតភៀចមាសចូលទៅក្នុងស្ទឹងភៀចក៏អណ្ដែតច្រាស់ទឹកហើយបាន80ហັດដោយអំណាចទ្រង់អធិដ្ឋានភេទនោះក៏បានលេចចូលទៅក្នុងពិភពកាលនីទៅទង្គិចនឹងភេទរបស់ព្រះពុទ្ធទីបុរាណហើយទ្រង់សូសៀតក្រោមភេទទាំង3នោះដល់វេលារសៀលព្រះអង្គយាងទៅកាន់ពោធិព្រឹកតាមផ្លូវព្រះអង្គបានទទួលស្បោព្រៀងអំពីសត្វថយព្រៀមរួចទ្រង់ក្រាលស្បោនោះនៅក្រោមដើមពោធិព្រឹករតនបល្ល័ង្កកម្ពស់14ហັດផុសឡើងដោយអំណាច
ព្រះបារមីនៃព្រះដ៏មានប្រភិទ្ធព្រះមហាបរោះទ្រង់គង់លើរតនបល្ល័ង្គហើយទ្រង់អធិដ្ឋានព្យាយាមមានអង្គ4ស្បែក1សរសៃ1ឆ្អឹង1ឈាម1របស់អាត្មាអញចូលរីងស្ងួតពួតហែងទៅចុះបើអាត្មាអញមិនបានត្រាស់ទេអាត្មាអញមិនក្រោកចាកចេញអំពីរតនបល្ល័ង្គនេះឡើយនោះដល់ពេលដែលព្រះមហាបរោះទ្រង់គង់លើរតនបល្ល័ង្គនោះទេវបុត្រមាបានមកចាញ់ព្រះដ៏មានប្រភិទ្ធលើកទឹកអំពីខាងក្រោយខាងឆ្វេងខាងស្ដាំកម្ពស់កម្រាស់12យោជន៍ដូចគ្នាចំណែកខាងលើកម្រាស់9យោជន៍ទេវបុត្រមាជីកដំរីគិរីមេខលៈកម្ពស់150យោជន៍និមិត្តដៃ1000កាន់អាវុធផ្សេងផ្សេងព្រះអង្គទ្រង់ឈ្នះមាដោយបារមី30មហាបរិច្ចាគ5និងចរិយា3ព្រះមហាបរោះចាញ់ក្រុងមាស្រេចហើយក្នុងរាត្រីនោះព្រះដ៏មានប្រភិទ្ធប្រងបានញៀន3ក្នុងបឋមញៀនព្រះអង្គបានសម្រេចនៅពុពេនិវាសានុស្តិញៀនរលឹកឃើញជាតិតាំងពីទី1ទី2រហូតដល់អនេកជាតិយាមទី2ក្នុងបច្ឆមយាមព្រះអង្គបានសម្រេចនៅចុកតោបបតញ្ញានគឺឃើញសត្វឈុតនឹងកើតក្នុងយាមទី3គឺបច្ឆមយាមគឺមជ្ឈមយាមព្រះអង្គបាននៅអាសវៈខយញ្ញានទ្រង់ជ្រាបអស់ទៅនៃអាសវៈកិលេសបន្ទាប់មកព្រះមហាបរោះបានពិចារណានៅបញ្ចយាការដោយអាការៈ12យ៉ាងគឺបដិច្ចសមុបាទិធម៌ព្រះអង្គទ្រង់ជ្រាបហេតុដែលកើតឡើងត្រាស់ដឹងនៃអរិយសច្ចៈទាំង4ទើបព្រះអង្គបញ្ញាថាព្រះអង្គបានត្រាស់ដឹងនៅក្នុងថ្ងៃពុទ្ធ15កើតពេញបរមីខែពិសាឆ្នាំរកាវេលារុនរះក្នុងព្រះជន្មគម្រប់30ព្រះវស្សាក្នុងកូលុវេរាប្រទេសស្រុកសេនានិគមក្បែរស្ទឹងនៃរញ្ជរាណខតសម័យទី3គឺព្រះដ៏មានប្រភិទ្ធព្រះអង្គទ្រង់ចូលព្រះនិព្វានក្នុងរយៈពេលដែលព្រះអង្គត្រាស់ដឹងអស់រយៈកាលចំនួន45ព្រះវស្សាព្រះអង្គបានបំពេញពុទ្ធកិច្ចទាំង5យ៉ាងក្នុងនោះពេលព្រឹកព្រះអង្គទ្រង់យាងបិណ្ឌបាត1ពេលរសៀលទ្រង់សម្ដែងព្រះធម៌ទេសនាប្រមហាជន1ក្នុងពេលប្រឡប់ទ្រង់ប្រទានអាវាចំពោះភិក្ខុ1ក្នុងពេលរៀបក្នុងពេលអាត្រៀតទ្រង់ដោះប្រាសនាទេវតា1លុះបច្ចុប្បន្នសម័យប្រមើលមើលនៅសត្វដែលមានភពនិងឥតភព1លុះដល់វស្សាទី45ជាវស្សាចុងក្រោយនៅថ្ងៃអាទិត្យពេញបរមីខែមាឃឆ្នាំអសញ្ញបញ្ញស័កព្រះអង្គទ្រង់គង់នៅក្នុងបាវាលជិតដីព្រះជិនស្រីទ្រង់ដាក់អាយុសង្ខារដោយមានព្រះពុទ្ធដីកាចំពោះមាថាមនាលមាមានចិត្តបាបជួនេះមានសេចក្តីខ្វល់ខ្វាយតិចចុះការបរិនិព្វានរបស់តថាគតមិនយូរប៉ុន្មានទៀតទេកន្លងទៅ3ខែចាប់តាំងពីថ្ងៃនេះតថាគតនឹងបរិនិព្វានហើយក្នុងថ្ងៃដែលព្រះបរមសាស្តាព្រះអង្គទ្រង់ចូលបរិនិព្វានសាវកធំ2រូបគឺព្រះអនុរុទ្ធនិងព្រះនន្ទជាប្រធាននៅក្នុងទីនោះពួកមាលក្សត្រនៅក្នុងក្រុងកុសិនារាជាម្ចាស់ចាត់ចែងប្រសពតំកល់ទុកក្នុងកុដបណ្ឌិត្យដីក្នុងទឹះបូពានៅក្នុងក្រុងកុសិនារាចំនួន7ថ្ងៃទៅផ្វាយព្រះភ្លើងព្រះបរមសាស្តាទ្រង់ប្រឈួនធ្លាក់ព្រះលោហិតគឺឈាមពេលចិត្តនឹងចូលបរិនិព្វានព្រះបរមសាស្តាទ្រង់ប្រទានអាវាទជាចុងក្រោយទុកថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលញ៉ាំកិច្ចទាំងពួងគឺប្រយោជន៍ខ្លួននិងអ្នកដតីឲ្យដល់ព្រមទាំងត្រៃសិក្ខាគឺសិលសមាធិបញ្ញាឲ្យដល់ព្រមដោយសេចក្តីមិនប្រមាទចុះសារជាថ្មីម្ដងទៀតខ្ញុំប្រកាសអធិភាពសូមសម្ដែងនូវអំណរគុណយ៉ាងជ្រាលជ្រៅចំពោះព្រះវត្តមានរបស់ព្រះករុណាគោព្រះអង្គញាតិញោមពុទ្ធបរិស័ទអស់លោកស្រីចារគណៈកម្មការនិងពុទ្ធបរិស័ទដែលបាននិមន្តនឹងអញ្ជើញចូលរួមតាមការក្រុងទុកញាងអស់ពិធីនេះប្រព្រឹត្តទៅស្របនិងបកបដោយអត្តន័យខ្លឹមសារមានភាពកក់ក្ដៅជាទីមោទនៈកម្មវិធីនេះពិតជាទៀមទាខានមិនបានចំពោះព្រះវត្តមានរបស់ព្រះករុណាគោព្រះអង្គពុទ្ធបរិស័ទនឹងការលះបង់ធនធានពេលវេលាចូលរួមដោយពិតប្រកបគុំនោះទេកម្មវិធីនេះពិតជាមិនអាចដឹកធ្លោចេញជារូបភាពដោយដែលព្រះករុណាគោព្រះអង្គពុទ្ធបរិស័ទបានឃើញនៅក្នុងពេលនេះនោះទេជាទីបញ្ចប់ខ្ញុំករុណាធម្មភាពសូមប្រសិទ្ធិពរជ័យ
บวชสุสัยสไรมงคลวิปปารสกรุปกาเกิดเมียนดาลกาณาคบองจากนักกรรมกาพุทธบารสัต